លែកទៅបងប្អូនរឿងប៊ូស៊ីចូលប្រេងនេះបឡានបងចូលទាំង4ហ្មងហើយគាត់ចេះដូរអារិញលើណាអញ្ចឹងគឺវាចូលវាមានមុខសមោចនេះកំពុងប៊ូស៊ីយើងកំពុងដោះនេះគឺវាមានលើមានក្រោមអញ្ចឹងវាជ្រាបជ្រាបងាប់តាមវាអត់មានជាតិកាវអញ្ចឹងវាចូលតាមអាមុខសមោចនេះអញ្ចឹងយើងដោះមកជូតវាឲ្យស្អាតបិទកាវដាក់ចូលវិញទៅលែងអីហើយអញ្ចឹងអឺឆាប់ខូចប៊ូស៊ីហ៎បងប្អូនអាប្រេងចូលហ្នឹងណាពីឡានបងបិទទីបបិទអីរួចរាល់ហើយអញ្ចឹងលែងមានបញ្ហាជ្រាបប្រេងប៊ូស៊ីឯងរត់សាកបើកសាកទោះសាកហើយក៏នៅតែមានតនីដែរអញ្ចឹងទំនុកចិត្តឯបងណា ហ្នឹងហើយ យើងយើងចាយលុយយើងអត់ភ័យព្រួយ វាអត់មុំមុំ រៀងងាងដូចរៀងលឿន នេះវាជន់ឡើងបានរហូត4 4 3ឡើងលឿនបើមុនវាឆាប់ផ្ដាច់ ហ្នឹងហើយ គឺតែអត់ទៅ នេះតិចតិចទៅច្បើទៅហើយសួស្តីបងប្អូនអានេះអ៊ូស៊ីរបស់ខ្ញុំអ៊ូស៊ីហ្គា OK អានេះអ៊ូស៊ីសាំង OK អានេះអ៊ូស៊ីរបស់បងប្រុសគាត់មកដូរណាអញ្ចឹងអអានេះគាត់ទៅដូរថ្មីអញ្ចឹង4ណាត់ទៅដូរថ្មីនេះភ្លើងអត់ស្មើទេភ្លើងដាច់គ្រប់ទេអញ្ចឹងឥឡូវតាមមកភ្លើងហ្មងបាត់ទាំងអស់អញ្ចឹងនេះមូលហេតុដែលឡានគាត់ឡានគាត់នេះហ្នឹងបងប្អូនឡានគាត់ញាក់នេះឃើញទេបាត់ភ្លើងហើយអានេះគាត់ទៅដូរថ្មីមកគ្រាប់ហ្នឹងអញ្ចឹងបងប្អូនឃើញហើយឃើញបើវាប៉ុណ្ណេះយើងអាចនៅប្រើបានដែរប៉ុន្តែវាបែកភ្លើងដែរបងប្អូនវាអត់សូវអឺនេះទេនឹងទេវាបែកភ្លើងហើយបាទនេះបែកខ្លាំងហ្មងឃើញទេមួយវាអត់បែកញ៉ៃញ៉ៃទេវាអត់បែកចេះបើបែកចេះគឺពិបាកហើយភ្លើងហើយភ្លើងខ្សោយទេបងប្អូនឃើញឃើញអានេះលោតលោតដាច់ដាច់អត់អញ្ចឹងប៊ូស៊ីភ្លើងប៊ូស៊ីបើប៉ុណ្ណេះអីយើងអាចនៅប្រើបានដែរប៉ុន្តែបើបែកខ្លាំងជាជាពីមពីរហើយលោតដាច់ដាច់អីគឺយ៉ាប់ហើយកុំឲ្យដាច់ទេបងប្អូនអញ្ចឹងយើងមើលប៊ូស៊ីភ្លើងវាបើវាអត់ដាច់ទេនៅប៉ុណ្ណេះយើងអាចប្រើបានដែរប៉ុន្តែបើដាច់ទេហើយគឺប្រើលែងបានហើយនេះដាច់ផ្លែផ្លែទេនេះរបស់ខ្ញុំបាទរបស់ខ្ញុំណាអានេះប៊ូស៊ីវាបាទ